អ <Nicum> ្នកជំនាញយុធារបស់ពួកបច្ចម្បទេសមើលឃើញថាអ៊ុយក្រែនបានវាយយកបានតំបន់ខឺសិនហើយនោះគឺអ៊ុយក្រែនងាកធ្វើដំណើរឈ្មោះតរកការរំដោះបានមកវិញនៅតំបន់គ្រីមៀដែលគណៈនិគ្រីមៀធ្លាក់ក្នុងអណ្តាតភ្លើងនៃសង្គ្រាមបន្តបន្ទាប់ហើយស្នោបទុះនៃការឆេះយ៉ាងសន្ធោសន្ធៅនៅក្នុងតំបន់គ្រីមៀគឺនៅទីតាំងនៃកងទ័ពយុធា រុស្ស៊ីមានដូចជាការផ្ទុះនៅប្រលៀនយន្តហោះជាដើមនៅឃ្លាំងស្តុកអាវុធរបស់រុស្ស៊ីជាដើមបានបੰដាលឲ្យ អ្នកសង្កេតការនិងអ្នកជំនាញផ្នែកយុទ្ធាធិការរបស់ពុគ្គលប្រចាំប្រទេសមើលឃើញអំពីដំណាក់កាលកាន់តែធ្ងន់ធ្ងរកាន់តែមានតុល្យភាពនៃសង្គ្រាមដែលអ៊ុយក្រែនវាយបកទៅលើរុស្ស៊ីជាពិសេសអ៊ុយក្រែនកំពុងតែសម្រុកយកដំបង់ Kherson ពីរុស្ស៊ីឲ្យបានដើម្បីច្បុះទៅរកការរំដោះដំបង់ Crimea ដែលធ្លាក់នៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីកាលពីឆ្នាំ2014 ដោយរុស្ស៊ីយកតំបន់ក្រីមៀបានគឺមិនចំណាយអាវុធមួយគ្រាប់នោះទេគឺយកតាមរយៈការបោះឆ្នោតប្រជាធិបតេយ្យដែលនៅឆ្នាំនេះប្រធានាធិបតីអ៊ុយក្រែនគឺលោក Victor Yanukovych បានបណ្ដោយឲ្យអញ្ញាធិបតេយ្យអ៊ុយក្រែន ដែលភ ieck ច្រើនគ្រប់ក្រងដោយជនជាតិរុស្ស៊ីបោះឆ្នោតបដិខ្លួននៅពេលនោះគឺនៅខែមីនាឆ្នាំ2019តើភ្លាមភ្លាមនោះប្រតិនីយតបដីអ៊ុយក្រែននោះត្រូវបានប្រជាជនផ្ដួលរំលំហើយកាត់ទោសពីទោសក្បត់ជាតិឥឡូវនេះយ៉ាណាកូវិចកំពុងរស់នៅជាអ្នកជ្រកកោននយោបាយនៅលើទឹកដី រ <mí> ុស្ស៊ីហើយបိတ်បាច់ការពៀតដោយរដ្ឋវិបាលរបស់រុស្ស៊ីទៀតផងគ្រីមៀជាដីមួយនៃអឧបទ្វីបរបស់អ៊ុយក្រែននៅ phía ខាងត្បូងប្រទេសគ្រីមៀមានផ្ទៃដី2លាន700,000គីឡូម៉ែត្រការមានប្រជាជនជាង2លាននាក់រស់នៅតែ phía ច្រើនគឺជនជាតិរុស្ស៊ី ប៉ុន្តែយ៉ាងណាក៏ដោយគោដៅនៃការវាយសំរុករបស់កងទ័ពអ៊ុយក្រែនទៅលើតំបន់ខឺសិនដែលនិតជាប់នឹងគ្រីមៀនេះគឺវាដូចនឹងស្ពីនមួយយ៉ាងដូចនេះដែរបើយកខឺសិនបានគឺកងទ័ពអ៊ុយក្រែនងាយសំរុកចូលទៅកាន់តំបន់គ្រីមៀដូច្នេះហើយបានជាឥឡូវនេះការផ្ទុះនិងការឆេះទីតាំងសំខាន់សំខាន់នៅលើទឹកដីនៃតំបន់គ្រីមៀគឺបានកើតឡើងហើយការផ្ទុះដំបូងនៅប្រហែលថ្ងៃមុននេះ គឺធ្វើឲ្យប្រលានយន្តថោះ යු ធារបស់រុស្ស៊ីនៅក្នុងតំបន់ក្រីមៀនេះឆែកក្លោតយ៉ាងខ្លាំងបណ្ដាលឲ្យយន្តថោះចម្បាំងរបស់រុស្ស៊ីយ៉ាងតិច9គ្រឿងត្រូវបានឆែកតិចសាក់សៃជឿនមើលគិតថាវាប្រហែលជាអបតិវហេតនៃការធ្វើវិច្ឆេទកម្មដោយបំទុះក្របបៃនោះទេវាអាចកាត់ចែងពីការបាញ់ប្រហារដោយគ្រាប់មីស៊ីលនិងប្រព័ន្ធរកាយតរបស់ UKR ប្រជាជនដែលរស់នៅក្បែរដំបន់នៃឧបទ្វីបនោះបានប្រាប់សារព័ត៌មាន Newsvik ថាតាមការមើលឃើញរបស់ពួកគេនឹងស្នូក្របក្រុមភ្លើងនោះដែលផ្ទុះនៅព្រលានយន្តហោះរបស់กองតោបរុស្ស៊ីនោះគឺមិនមែនជាតការវិប្រហារដោយអំពើមីឆេទកម្មវិខាំងសណានុតិទេវាជាចេតនានៃការបាញ់ចោលដោយមីស៊ីលរបស់អ៊ុយក្រែនដែលសាក់សីមើលឃើញថាវាអាចបាញ់ចេងពីនាវាចម្បាំងរបស់អ៊ុយក្រែននៅ សម្ដីខ្មៅឬក៏វាបានចែងពីប្រព័ន្ធមីស៊ីល ஹை ពូនរបស់អ៊ុយក្រែនដែលនៅក្នុងតំបន់ Odessa នោះតែម្ដង តែឥឡូវនេះកាលពីថ្ងៃទី16សីហានេះសេចក្តីរាយការណ៍ជាច្រើនបានចោទប្រកាន់ថាជីនីមៀរងការឆេះយ៉ាងសន្ធោសន្ធៅជាថ្មីម្ដងទៀតហើយដោយបណ្ដាលឲ្យឃ្លាំងស្តុកអាវុធរបស់กองតោររុស្ស៊ីនៅតំបន់នោះរងការបំផ្លិចបំផ្លាញប្រជាជននៅក្បែរតំបន់នោះយ៉ាងតិច3000អ្នកត្រូវបានជំនលះជាបន្តបន្ទាប់នេះជាលើកទី2ដែលក្រមៀធ្លាក់ក្នុងអណ្ដាតភ្លើងនៃសង្គ្រាមប៉ុន្តែយ៉ាងណាក៏ដោយអ្នក លំញផ្នែកយោធារបស់ពួកប្រចាំប្រទេសមានដូចជាចារកម្មរបស់กระทรวงកាភិជាតិចក្រភពអង់គ្លេសជាដើមមើលឃើញថាការដើរអ៊ុក្រែន យោធាសម្រុកយ៉ាងសម្បើមទៅលើសមរភូមិនៃតំបន់ខឺសិននៅក្បែរនឹងតំបន់គ្រីមៀហើយរុស្ស៊ីយកបានស្រុកចំនួន3ស្រុកនៅក្នុងតំបន់នេះទៀតផងយកពីរុស្ស៊ីមកវិញគឺជាថេនការយុទ្ធសាស្ត្រដ៏ស៊ូចស្រៅនៃការប្រព្រឹត្តក្នុងសង្គ្រាមដើម្បីយកបោកទៅលើគូសត្រូវខឺសិនក៏ស្ថិតនៅក្នុងភ ieck ខាងត្បូងនៃប្រទេសអ៊ុគ្រានផងដែរតំបន់នេះធ្លាក់នៅក្នុងការគ្រប់គ្រងរបស់กองតۗរុស្ស៊ីនៅថ្ងៃ ទី2មីដាគឺតែមួយសព្ទាប៉ុណ្ណោះបន្ទាប់ពីរុស្ស៊ីបើកប្រំបត្តិការសឹកវាយចូលទឹកដីអ៊ុយក្រែនការដែលអ៊ុយក្រែនបណ្ដោយឲ្យខុសិនធ្លាក់នៅក្នុងការគ្រប់គ្រងរបស់កងទ័ពរុស្ស៊ីនោះគឺពេលនោះដូចជាផ្ទៃប្រហេះយ៉ាងខ្លាំងរបស់រដ្ឋាភិបាលលោកវ៉ូឡូឌីមសេឡេនស្គី បន្ទាយអ្នកជំនាញផ្នែកយោធាមើលឃើញថាពេលនេះកម្លាំងរបស់กองทัพ Ukraine គ្រាន់តែជាការតុបលដើម្បីការការពារសវតិភិបរបស់ខ្លួនតែប៉ុណ្ណោះដូច្នេះទើបសម្រាប់ដំណាក់ខុសិនទៅអោយ រុស្ស៊ីដើម្បីដកថយយុទ្ធសាស្ត្ររបស់ខ្លួនតែកប៉ុណ្ណោះឥឡូវនេះប្រធានាធិបតីអ៊ុក្រែន Volodymyr Zelensky បានបញ្ជាក់ថ្មីថ្មីនេះថាខឺសិននឹងធ្លាក់មកក្រោមការគ្រប់គ្រងរបស់កងតោបអ៊ុក្រែនយ៉ាងពិតប្រាកដនៅក្នុងពេលមិន ថ្ងៃឬប្រហែលសប្តាហ៍ខាងមុខនេះប្រមុខគណៈនេះកងទ័ពអ៊ុយក្រែនរំដោះបានយ៉ាងតិច២ស្រុកនៅក្នុងតំបន់នេះពីរុស្ស៊ីមកវិញមិនថ្មលើនេះរដ្ឋាភិបាលរបស់លោក Volodymyr Zelensky បាននឹងថាការដែលកងទ័ពអ៊ុយក្រែនវេយកបានតំបន់ខ្លះនៅ Kherson នោះគឺដោយសារតែការប្រើប្រាស់មជ្ឈបាយនៃអាវុធរបស់ពួកបច្ចម្ប្រតិទដូច្នេះហើយបានទីភ្លាមភ្លាម អាវុធរបស់ពួកប្រចាំរាទីមិនទាន់ធ្លាក់មកដល់គឺរុស្ស៊ីងាយយកបានคุសិននិងដំបានផ្សេងៗទៀតបើនិយាយអំពីសង្គ្រាមឆេកកាល់មិនមែនតែនៅភ ieck ខាងត្បូងប្រទីនូទីគឺនៅភ ieck ខាងកើតគឺខាងជើងភ ieck ខាងត្បូងទៅទីតគឺនៅដំបានដុនបាសដុនបាសមានខេតធំពីរនៅក្នុងចំណោះរបស់ខ្លួនគឺខេតដូនយ៉ាកនិងលួយហាន កងទ័ពរុស្ស៊ីត្រូវបានរាយការណ៍មកថាបានកាន់កាប់ដំបន់នោះស្ទើរតែ80%ទៅហើយប៉ុន្តែមកដល់ពេលនេះទង្គ្រាមនៅលើដំបន់ភ ieck ខាងកើតប្រទេសនេះអស់បានលាយរហូតដល់74ខែកហើយនៅតែរុស្ស៊ីមិនអាចយកបានដំបន់នេះទាំងស្រុងនោះទេ។ Donbas មានផ្ទៃដីជាង2.6សែនគីឡូម៉ែត្រក្រឡា មានប្រជាជនក៏ជាង2លាននាក់ដូចនឹងក្រីមៀផងដែរប៉ុន្តែដុនបាសជាតិតំបន់ភូមិសាស្ត្រដែលអํานวยផលលំផុតឲ្យរុស្ស៊ីងាយវាយរុលចូលបានប្រព្រំដែននៃតំបន់ដុនបាសជាព្រំដែនគោកជាប់នឹងរុស្ស៊ីយ៉ាង th ុំលវងលវើដូចនេះការដែលអ៊ុយក្រែនវាយទប់ទល់បានម្ដងមកកាលនេះ ការវិលុករបស់กองតោររុស្សីគឺជាកត្តាចាំបាច់បំផុតលើប្រធានាធិបតីរុស្សី Vladimir Putin បានដាក់ផែនការឲ្យយកដំបានភ ieck ខាងកើតឲបានតែក្នុងអំឡុងតែមួយខែប៉ុណ្ណោះក្រោយពីរុស្សីសម្រេចដកទ័ពចេញពីភ ieck ខាងជើងនៃប្រទេសអ៊ុក្រែនមកប្រមូលផ្ដុំគ្នានៅដំបានភ ieck ខាងកើតនេះការពីរចំណាយឧស្សាហភាប៉ុន្តែរុស្សីមិនទាន់សម្រេចផែនការរបស់ខ្លួនបាននោះទេ អ្នកជំនាញលើកខ្ទះថាការដែលអ៊ុយក្រែនវាយតប់បាននៅតំបន់ភូមិភាគខាងកើត ព្រឹត្តិហើយយកបានខ្លះៗទៀតនៅតំបន់ Kherson ភាគខាងត្បូងព្រឹត្តិរូនដល់បាញ់ផ្ដាច់ស្ពានភ្ជាប់ក្រីមៀមក Kherson ទៀតផងនោះគឺជាយុទ្ធសាស្ត្រនៃសង្គ្រាមដៃ Ukraine ធ្វើឲ្យខ្លួនមានប្រៀបក្នុងការវាយបកទៅលើកងទ័ពរុស្ស៊ីអ្នកផ្ដាច់មជ្ឈបាយនៃការដឹកផុសភៀសពវិវត្តនឹងកងទ័ពរបស់រុស្ស៊ីរុលចោត ដំបានភ ieck ខាងត្បូងនេះដូចនេះហើយបានជាអ៊ុយក្រែនសម្ដែងផ្ដាច់ស្ភានជាច្រើនដែលតបជອບខឺសិនទៅគ្រីមីយ៉ាងណាអ្នកជំនាញមើលឃើញថាបើខឺសិនអាចនឹងធ្លាក់នៅក្នុងការគ្រប់គ្រងរបស់អ៊ុយក្រែនហើយគ្រប់គ្រងបានទាំងស្រុងគឺគ្រីមីក្លាយជាសមរភូមិឆេកការនៃសង្គ្រាមភ ieck ខាងត្បូងប្រទេសហើយចាំមិនចាំងប្រជាជននៅឬដំបានគ្រីមីនេះភ ieck ច្រើនយុជនជារុស្ស៊ីនឹងរត់ចេញពីដែកដេកនេះ ហើយបើអ៊ុយក្រែនប្រព្រាត់ដោយអាវុធរបស់ពួកបាចាំប្រទេសមានគ្រົບគ្រាន់នៅក្នុងដៃនោះដំណងអាចនឹងយកបានគ្រីមៀមកវិញអ្នកជំនាញនិងអ្នកនយោបាយនៅតែចែកគ្នាពិភាក្សាគ្នាលើបណ្ដាញ Twitter ថាបើគ្រីមៀធ្លាក់មកដៃរបស់អ៊ុយក្រែនគឺតលយៈកានិកាចរចាដើម្បីបញ្ចប់សង្គ្រាមក៏អាចកើតមានផងដែរ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបបៀបវិភាគកមនុស្សគំលឺប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info